េះយើងបំពាក់ម៉ូតូជូនភៀវរួចរាល់ហើយបងប្អូនជាងគាត់ជិះសាបងប្អូនតែលោកមីឆាបាយចាពុកម៉ែបងប្អូនស្រឡាញ់អាចធ្វើការតំណាក់តំណងបានតាមរយៈលេខទូរស័ព្ទនៅក្នុងផេកចាប្រភេទដៃក្រាស់ដៃកំងមុំកបោល្អចាគឺស្អាតមែនតើបងប្អូនស្រឡាញ់អាចធ្វើការកំងបានបងប្អូន